រវត្តខ្លែងឯកតាមរយៈលោកតានៅទួនអាយុ80ឆ្នាំរស់នៅភូមិខណ្ឌខៅឃុំបារាយស្រុកទីរំខែតខេត្តតាកែវលោកតាបានបញ្ជាក់ប្រាប់ឲ្យដឹងថាខ្លែងឯកនេះមានដើមកំណើតនៅប្រទេសចិនកាលនោះមានអ្នកប្រាជ្ញស្រុកខ្មែរម្នាក់ឈ្មោះធុនជ័យបានទៅជាប់គុកនៅប្រទេសចិនដោយធន់ធប់នឹងការរស់នៅក្នុងគុកត្រជាក់មិនបានអ្នកប្រាជ្ញរូបនេះក៏មានគំនិតមួយចង់បង្កើនខ្លែងឯកនេះឡើងដើម្បីឲ្យស្ដេចចិនដោះលែងខ្លួនឲ្យមានសេរីភាពវិញក្រោយពីមានគំនិតបែបនេះហើយអ្នកប្រាជ្ញធុនជ័យបានចាប់ផ្ដើមធ្វើខ្លែងឯកភ្លាមហើយក៏បង្ហោះខ្លែងនោះឡើងនៅកណ្ដាលយប់អាធ្រាត្រពេលនោះខ្លែងឯកបានបញ្ចេញសូរសាបរបស់ខ្លួនយ៉ាងសាហាវលាន់រន្ទឺពាសពេញនគរប្រទេសចិនដោយមានហេតុការណ៍ចម្លែកបែបនេះស្ដេចចិនក៏បានឲ្យគេហៅហោរាទូទាយដើម្បីឲ្យដឹងហេតុការណ៍ពិតប្រាកដបន្ទាប់ពីបានគន់គូរតាមជើងលេខនៃក្បួនហោរារួចមកហោរាក៏បានបញ្ជាក់ប្រាប់ថាមូលហេតុដែលមានសូរសម្លេងបែបនេះកើតឡើងគឺបណ្ដាលមកពីមានអ្នកប្រាជ្ញស្រុកខ្មែរម្នាក់ឈ្មោះធុនជ័យបានជាប់គុកត្រជាក់នៅក្នុងប្រទេសចិនយើងហេតុនេះហើយបើមិនដោះលែងអ្នកប្រាជ្ញរូបនេះឲ្យមានសេរីភាពវិញទេប្រទេសយើងនឹងមានគ្រោះទុរភិក្សហើយជួបមហន្តរាយជាក់ជាមិនខានក្រោយពីបានដឹងមូលហេតុពិតប្រាកដហើយស្ដេចចិនបានបញ្ជាឲ្យគេលែងអ្នកប្រាជ្ញធុនជ័យភ្លាមហើយអ្នកប្រាជ្ញធុនជ័យមានសេរីភាពចាប់ពីពេលនោះមកក៏ប៉ុន្តែលោកតានៅទួនមិនបានបញ្ជាក់ច្បាស់ថាតើខ្លែងឯកនេះបានចាប់កំណើតនៅក្នុងសម័យណាឬឆ្នាំទីប៉ុន្មានឲ្យបានពិតប្រាកដទេហើយលោកតានៅទួនបានបញ្ជាក់យ៉ាងច្បាស់ថាខ្លែងឯកនេះមានកំណើតនៅប្រទេសចិននិងអ្នកបង្កើតគឺឈ្មោះធុនជ័យហើយខ្លែងនោះមានប្រវត្តិរហូតមកដល់សពថ្ងៃនេះសារៈសំខាន់របស់រឿងព្រេងខាងលើនេះគឺការបង្ហាញឲ្យឃើញនៅប្រភពចិននៃខ្លែងដែលហេតុថាគឺជនជាតិចិននេះហើយដែលជាអ្នកបង្កើតខ្លែងមុនដំបូងបង្អស់ក្នុងប្រវត្តិសាស្ត្រក៏ប៉ុន្តែទន្ទឹមនឹងនេះដែរបញ្ជាក់យើងឲ្យដឹងនៅពីកសោដល់ខ្ពស់របស់ជនជាតិខ្មែរដែលបានកែច្នៃខ្លែងចិនឲ្យមានលក្ខណៈជាខ្មែរគឺប្រការនេះហើយដែលធ្វើឲ្យខ្លែងឯកខ្មែរមានលក្ខណៈខុសពីខ្លែងនៅប្រទេសចិនហើយម្យ៉ាងវិញទៀតគឺខ្លែងខ្មែរនេះឯងដែលបានឲ្យកំណើតទៅខ្លែងសៀមក្រោយពីសម័យអង្គរវត្ត